បងប្អូនអើយនេះបើកក្បាលវីដេអូមើលឃើញរុញដំបូកនេះបងប្អូននេះអឺដល់ម៉ោងល្ងាចហើយចាប់ផ្ដើមដល់ម៉ោងរស់ស៊ីហើយបងប្អូននេះសូមម្ចាស់ដីទៅគេថាឲ្យដំបូកមួយ30000ដំបូកធំដែរបងប្អូនអើយនេះវីដេអូនេះរៀងវែងតិចហើយបងប្អូនកាត់អសំឡេងនេះពងឲ្យឈូឈូអត្រាណត្រាប្អូនណាថ្ងៃហ្នឹងអឺព្យួរផាល7អត្រា2តែដៃស្លាយបងប្អូនដៃអត់សូវមានគល់មានអីទេដបូកនេះដបូកវាអត់មានគល់មានគល់គល់ពុកហើយឈើពុកជាអីអស់ហើយគាត់ឲ្យ30000ឈូសឲ្យគាត់មកស្អាតទៅបងប្អូនតែល្ងាចដឹងតែបានដាក់អាជាជាហើយរស់ស៊ីក្រៅម៉ោងខ្លះអាហ្នឹងពេលល្ងាចហើយបងប្អូនឡើងពីព្យួរហើយព្យួរហើយហើយចាប់ផ្ដើមឈូសដបូកបងប្អូនឈូសគៀមកជាងមកជាងហ្នឹងខាងហ្នឹងមិនគល់ហើយហ្នឹងហើយឈូសមកជាងទៀតវីដេអូនេះវែងតែហើយ5នាទីបងប្អូនអើយហើយមកឈូសខាងនេះម្ដងហើយឈូសមកជាងមកជាងហើយចិត្តហើយហើយបងប្អូនឈូសវារេះវាជើងដបូកម្ដងតិចម្ដងតិចត្រឹមតែហើយដបូកធំដែរណាម្ចាស់ដីធ្លាប់ព្យួររាល់ឆ្នាំទៅឈូសឲ្យគាត់គាត់ឲ្យ30000ដែលបានកន្លះកេះដែរបងប្អូនទេកំពុងឈូសហើយបងប្អូននេះអត្រា2អត្រាប្អូនមួយខ្ញុំកាន់ឲ្យមីមួយជួអត្រា2នៅខាងស្រុកស្អែមខេត្តព្រះវិហារបងប្អូនឥឡូវសង្គ្រាមមិនដឹងមិនមកទេខានទៅមួយឆ្នាំពីរឆ្នាំហើយបងប្អូនដឹងតែបងប្អូនខាងព្រះវិហារបានចូលស្រុកហើយនៅទេអត់ដែលបានអត់មានលេខចុចទៅសួរគាត់ Facebook គាត់ក៏បាត់នេះឈូសចិត្តហើយបងប្អូនតែខ្ញុំថតអត់សូវច្បាស់ផងថតគឺកាន់ទូរស័ព្ទថតបដៅនេះបដៅនេះដួលហើយបងប្អូនវាសិតតែរឹសដើមងឹបដែរសិតតែវើមិនសូវមានគល់ធំទេបងប្អូនញ៉ាំដបូកនៃសំណាងឡើយវាអត់មានពោះមានអីទេបងប្អូនដបូកស្លាដែលបើដបូកខ្លះឯងកាលខ្ញុំរុញដបូកខ្លះទៅខ្លះមានពោះវែកពោះអីទៅតែអត់ដែលហ៊ានវាយទេបងប្អូននៅយើងកាន់អត្រាចេះកាន់អត់ដែលហ៊ានប៉ះទេនេះរុញមកទុកក្នុងអាកន្លែងទៅហ្នឹងមានអូបងប្អូនរុញដាក់កន្លែងអូកន្លែងអីឲ្យគាត់ឲ្យស្អាតរៀបទុកគិតដាំម្ទេសដាំអីដីស្រែនៅនឹងចកាគេធ្វើស្រែនៅនឹងចកាបងប្អូនឈូសចិត្តហើយបងប្អូននេះនឹងនៅទើលបន្តិចឈូសបាក់ឈូសដែរផាលពេលបងប្អូនវាបោកហើយឡាមត្រាក់ប្អូនខ្ញុំវាទៅដូរថ្មីឈូសទៅវាមុតមុតខ្លាំងវាពិបាកឈូសដែរបើឡាមអត្រាចាស់ចាស់ឲ្យឈូសរៀងស្រួលឡាមឡាមតំដូរទៅវាមុតជ្រៅបងប្អូននេះប្រៀបឲ្យកាត់មកស្អាតងាកនឹងដឹងតបានដាក់ជាជាហើយនេះឯងតកងអត្រាណាបងប្អូនជីវិតចេះឯងអត់ឃើញថាស្រួលមិនស្រួលទេថ្ងៃខ្លះក៏ធ្លាយកង់ធ្លាយអុយវងងាកអត់បានសារៈទេថ្ងៃខ្លះដាច់យប់ដាច់បាយដាច់ទឹកថ្ងៃខ្លះក៏នៅក្នុងព្រៃដេកចាំអត្រាបងប្អូនហើយអត្រាខូចអត្រានេះក៏ដេកដាច់បាយដាច់ទឹកក៏មានដែរអត់មែនស្រួលទេឃើញមើលទៅថាស្រួលបើចូលព្រៃជ្រៅប្រហែលជាពិបាកហើយបងប្អូននេះឈូស ភ្ជួរហើយហើយភ្ជួរឲ្យគិតឲ្យស្អាតណាភ្ជួរឲ្យទឹកគិតដាំម្ទេសដាំបន្លែដាំអីដាំត្រប់ដាំដីល្អណាបងប្អូនដាំកើតល្អណាដីស្រុកខាងព្រះវិហារយើងខាងខេត្តព្រះវិហារដីល្អភ្ជួរឲ្យមកស្អាតទៀតបងប្អូនបានថតម្ចាស់ដីទេម្ចាស់ដីគាត់ទៅបតិនទៅផ្ទះមុនណាបងប្អូនគាត់ទៅហាលដលងចោលបតិនទៅលក់ដលងនេះជួឲ្យមកស្អាតហើយឈប់ហើយបងប្អូននេះ